សួស្តីអ្នកទាំងអស់គ្នានេះគឺជាសត្វបង្គួយវាប្រហែលជាវាការទុកដែលសារវាបែកបាក់សង្សាររបស់វាហើយមើលទៅបានវាមកសង្ងោចស្ងែកម្នាក់ឯងនៅកន្លែងនេះបាទខូចចិត្តខ្លាំងហើយមើលទៅសូមទស្សនាវាទាំងអស់គ្នា